សួស្តីប្រិយមិត្តអរគ្នាវីដេអូនេះបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀប restore iPhone ខណៈពេលដែល iPhone របស់អ្នកភ្លេចលេខសម្ងាត់ home screen ប្រសិនបើ iPhone របស់អ្នកភ្លេចលេខសម្ងាត់ home screen ជម្រើសមានតែមួយសម្រាប់ខ្ញុំដែលបង្ហាញអ្នកទាំងអស់គ្នាត្រូវតែ connect ទូរស័ព្ទជាមួយនឹង computer ហើយអ្នកបើកកម្មវិធី iTunes ដើម្បីត្រួតពិនិត្យមើលប្រព័ន្ធ iOS នៅលើ iPhone របស់អ្នកតើទូរស័ព្ទរបស់អ្នកប្រភេទអីហើយនឹង version iOS ចំនួនប៉ុន្មានដូច្នេះសូមអ្នកទៅបើកកម្មវិធីមួយសម្រាប់ download firmware តម្រូវទៅនឹងប្រភេទទូរស័ព្ទរបស់អ្នកសូមអ្នកទៅបើក website downloadblog.com ឬក៏ website ណាផ្សេងដែលលោកអ្នកបានស្គាល់និងបានដឹងបន្ទាប់មកអ្នកជ្រើសរើសយក firmware ណាតម្រូវទៅតាមប្រភេទទូរស័ព្ទរបស់អ្នកចង់សុំចង់ងឺចិនចង់សាងសូភៀងមេងគុណសល់ទេអកំសំរាប់បងបន្ទាប់ពីអ្នកជ្រើសរើសប្រភេទ firmware ដែលត្រូវតាមទូរស័ព្ទរបស់អ្នកហើយសូមអ្នក download firmware មកឈឺសាពេលនោះទុំវិបានណែតស្ទៀងពេញបេងដូបន្ទាប់មកអ្នកទៅបើកកម្មវិធី iTunes ទូគ្រាកូនឡងដែលបងតែមើលរំលងសូមអ្នក click restore ក៏ប៉ុន្តែសម្រាប់ computer ដែលប្រើ Windows សូមអ្នកចុចនៅលើប៊ូតុង C តែសម្រាប់អ្នកប្រើ computer Mac សូមអ្នកចុចនៅលើ Control Option បន្ទាប់មកចុចលើពាក្យ Restore ដើម្បីប្រើទៅរក firmware ដែលយើងបាន download ទៅលើ computer របស់យើងបន្ទាប់មកអ្នក select លើ firmware នឹងហើយ click Open ដែលអូនដងហើមចុងក្រោយស្មងលំស្អីអូនបើកបេះដូងស្នេហ៍កម្មវិធីត្រូវបាន restore ជាមួយទូរស័ព្ទរបស់អ្នកត្រូវបានរលត់សូមអ្នករងចាំខណៈពេលដែល iTunes កំពុងតែដំណើរការសូមអ្នកកុំដកខ្សែឈុំកិនណាថ្លៃព្រមថ្ងៃនេះបងកាយខ្លួនដល់អូនពេលណាបងឈឺផ្សាពេលនោះទុំវិបានណែតស្ទៀងពេញបេងដូសុំតោគ្រាកូនឡងដែលបងតែមើលរំលងទុំឲ្យអូនខូចចិត្តឥតស្មានអូនបើកបេះដូងទទួលបងបានទេមនុស្សអូនធ្លាប់ស្នេហ៍ត្រឡប់មកវិញហើយបន្ទាប់ពី iTunes restore ចប់ហើយសូមអ្នកបើកនៅលើទូរស័ព្ទរបស់អ្នកហើយចាប់ដើម set up program របស់ iPhone របស់អ្នកអូនបើកបេះដូងស្នេហ៍បងវិញបានទេបងសុំមើលថាមានមេសាជាថ្មីឈុំកិនណាថ្លៃព្រមថ្ងៃនេះបងកាយខ្លួនអូនបើកបេះដូងទទួលបងនៅពេលនេះលេខសម្ងាត់ home screen ដែលបានចាក់សោនៅលើ iPhone របស់អ្នកត្រូវបានបោះហើយត្រឡប់មកវិញហើយបងសូមសន្យាថាមិនខ្វត់អូនទៀត